សូមជម្រាបសួរទស្សនិកជនជាទីគោរពខ្ញុំបាទសូមស្វាគមន៍មកកាន់ CFU E-Sport League Cambodia សាជាថ្មីម្ដងទៀតនៅក្នុងវីដេអូមួយនេះខ្ញុំនឹងបន្តលើកឡើងពីវីដេអូហ្គេមដែលមានប្រជាប្រិយភាពបំផុតប្រចាំឆ្នាំ2020រហូតដល់ឆ្នាំ2021នេះក៏វាមានប្រជាប្រិយភាពផងដែរផ្អែកទៅលើគុណភាពផ្អែកទៅលើ resolution និង gameplay វានៅតែបន្តជាកម្មវិធីដែលមានប្រជាប្រិយភាពនោះគឺកម្មវិធី video game មានឈ្មោះថា Arknight វាជាកម្មវិធី game មួយដែលពោពេញទៅដោយការប្រកួតប្រជែងប្រយុទ្ធនិងឈុតឆាកលក្ខណៈមានការប្រយុទ្ធជាមួយពួកបិសាចជាច្រើនអញ្ចឹងបើចង់ដឹងកាន់តែច្បាស់ទៅទៀតនោះខ្ញុំបាទនឹងបង្ហាញនៅវីដេអូខាងក្រោមនេះអញ្ចឹងយើងមកទស្សនាខាងក្រោមទាំងអស់គ្នា Arknight គឺជាកម្មវិធី game ដែលត្រូវបានបង្កើតឡើងដំបូងនៅក្នុងប្រទេសចិននៅឆ្នាំ2009ដោយក្រុមហ៊ុន Monet ហើយនិង Hybrid Arknight គឺជាប្រភេទ game គំនូរជីវចលមួយដែលវាមានលក្ខណៈជាការប្រយុទ្ធដែលយើងជាអ្នកលេងត្រូវបានស្គាល់ថាជាវេជ្ជបណ្ឌិតឬក៏ Doctor ក៏ប៉ុន្តែវេជ្ជបណ្ឌិតមួយនេះក៏មាន Operator ឬក៏ជាតួអង្គដែលជាសម្ព័ន្ធមិត្ត Operator នេះហើយដែលជាខ្សែការពារសម្រាប់ការពារមូលដ្ឋានរបស់វេជ្ជបណ្ឌិតពីការវាយប្រហាររបស់ពួកបិសាចនានានៅដំណាក់កាលដំបូងនៅពេលយើងចាប់ផ្ដើមលេងកម្មវិធី game មួយនេះយើងត្រូវជ្រើសរើស operator ដែល operator ទាំងអស់នោះយើងជ្រើសរើសដើម្បីពង្រីកពួកគេនឹងដាក់នៅលើផែនទីនីមួយៗដើម្បីអាចប្រយុទ្ធជាមួយពួកបិសាច operator ទាំងអស់គឺបែងចែកជា8ថ្នាក់ operator មានលក្ខណៈខុសគ្នាដូចជា one guard sniper guard warlock heavy equipment medical special ហើយនិង auxiliary ដែល operator ទាំងអស់នេះគឺវាមានលក្ខណៈផ្សេងគ្នាមានជំនាញនិងមនោគមផ្សេងគ្នាទាំងអស់ហ្មងអញ្ចឹង operator នីមួយៗក៏មានលក្ខណៈសាវតាផ្សេងដោយវាទាមទារឲ្យអ្នកលេងនឹងស្គាល់ពីរបៀបនៃការលេង operator ទាំងអស់នោះឲ្យបានច្បាស់និងឲ្យងាយស្រួលនៅពេលដែលយើងឆ្លងកាត់វគ្គជាច្រើនយើងនឹងអាច unlock យក item ក៏ដូចជាធនធាន resource នឹងបានកាន់តែច្រើនហើយធនធានទាំងអស់នោះគឺយើងប្រើប្រាស់ក្នុងរយៈពេលវែងម្យ៉ាងទៀត item ដែលយើងទទួលបាននឹងក៏ជួយឲ្យយើងអាចជ្រើសរក operator ឲ្យបានកាន់តែច្រើនលើពីនេះយើងក៏អាច update តួអង្គឬក៏ operator ទាំងអស់នោះទៅជា elite 2ដោយទទួលបានសមត្ថភាពនិង skill ឬក៏ skill នឹងកាន់តែថ្មីអញ្ចឹងធ្វើឲ្យ operator របស់យើងនឹងកាន់តែខ្លាំងអាចវាយឬក៏បាញ់ទៅលើពួកបិសាចនឹងកាន់តែស៊ីឈាមជាងមុនផងដែរអ្នកលេងនីមួយៗក៏ត្រូវមានមូលដ្ឋានមួយសម្រាប់ចូលជើងហើយមូលដ្ឋាននេះគឺទាមទារឲ្យមានការកែលម្អនិងធ្វើបច្ចុប្បន្នភាពដើម្បីឲ្យតួអង្គឬក៏ operator របស់យើងហ្នឹងវាមានលក្ខណៈសម្បត្តិកាន់តែខ្លាំងនៅពេលដែលវាលេងនៅក្នុងមូលដ្ឋានទាំងអស់នោះបន្ថែមពីនេះមូលដ្ឋានទាំងអស់នោះក៏ត្រូវភ្ជាប់ជាមួយនឹង DOM គឺជាកន្លែងដែលអនុញ្ញាតឲ្យតួអង្គរបស់យើងឬក៏ operator ហ្នឹងគាត់អាចសម្រាកនិងស្ដារទាញយកថាមពលមកវិញនៅពេលដែលយើងបើកកម្មវិធី Arknight ភ្លាមយើងនឹងឃើញមានផ្ទាំងមួយលោតឲ្យយើងឃើញជាចម្រុះជាច្រើនទី1ដូច combat ជាកន្លែងដែលយើងអាចចូលទៅប្រយុទ្ធ Squad នេះគឺជា team ឬគឺជាក្រុមដែលយើងសម្រាប់ team គ្នាដើម្បីលេងហ្នឹងហើយ operator គឺជាតួអង្គកន្លែងដែលយើងអាចជ្រើសរើសតួអង្គដើម្បីធ្វើការលេងគេហៅថា operator ចំណែកខាងក្រោមគឺយើងឃើញវាតែ recruit ដែលយើងអាចជ្រើសរើសតួអង្គឬ operator បន្ថែមដើម្បីលេងក្នុងកម្មវិធី game របស់យើងចំណែកអាហារវិញគឺជាកន្លែងដែលយើងអាចចាប់យកតួអង្គឬក៏របស់ផ្សេងដែល event ហ្នឹងគឺវាកាត់ឡើងរយៈពេល1ថ្ងៃឬក៏រយៈពេលប្រហែលម៉ោងម្ដងអញ្ចឹងទៅចំណែក mission គឺជាកន្លែងបេសកកម្មដែលយើងត្រូវលេងក្នុងវគ្គនីមួយៗចុងក្រោយគេគឺឃើញ base គឺជាមូលដ្ឋានមួយប៉ុន្តែវានឹងផ្ដល់ឲ្យយើងប៉ុន្តែក្នុងនេះគឺវាអត់ទាន់បញ្ចេញឲ្យយើងទេហើយចំណែក pod វិញគឺជាកន្លែងដែលយើងដាក់អីវ៉ាន់វាប្រៀបបានដូចជាកាបូបឬក៏ជាកន្លែងដាក់អីវ៉ាន់ឲ្យយើងអញ្ចឹងមួយទៀតគឺ store គឺជាហាងដែលយើងអាចប្រើប្រាស់សម្រាប់ទិញអីវ៉ាន់ឬក៏ទិញ item ឬក៏ទិញ hero មួយចំនួនដើម្បីឲ្យការលេងកម្មវិធី game មួយនេះកាន់តែប្រសើរឡើងនៅក្នុងវីដេអូមួយនេះខ្ញុំបាទនឹងបង្ហាញពីគុណសម្បត្តិរបស់កម្មវិធី game Arknight នេះសិនដោយសារវាជាកម្មវិធី game បែបប្រយុទ្ធនិងបែបប្រកួតប្រជែងអញ្ចឹងទៅរាល់ពេលដែលយើងធ្វើការប្រយុទ្ធនិងប្រកួតប្រជែងម្ដងយើងត្រូវតែរវាសនិងឆ្លាតវៃក្នុងការជ្រើសរើសរក operator ដើម្បីប្រយុទ្ធយើងក៏អាចជ្រើសរើស operator នឹងបានច្រើនប្រភេទនិងច្រើនប្រភពជាពិសេសនៅពេលដែលយើងទទួលបាន item និងរបស់របរជាច្រើនលើពីនេះវាក៏បង្រៀនយើងពីរបៀបនៃការលេងតួអង្គនីមួយៗតាមវគ្គផ្សេងគ្នាអញ្ចឹងរាល់ guideline ទាំងអស់វានឹងបង្ហាញយើងនឹងលេងឲ្យបានធ្វើម៉េចឲ្យបានបន្ទុកច្រើននិងបានឈ្នះទៅលើវគ្គនីមួយៗព្រោះអីវគ្គនីមួយៗនៅក្នុង Arknight នេះគឺមានលក្ខណៈស្មុគស្មាញដោយសារតែវាត្រូវការពេលវេលាច្រើនដើម្បីស្វែងយល់ពីរបៀបនិងស្វែងយល់ពីលក្ខណៈលេងរបស់កម្មវិធី game មួយនេះអញ្ចឹងរាល់ពេលដែលយើងជ្រើសរើសតួអង្គឬ operator យើងត្រូវច្បាស់ថា operator មួយនេះគឺវាមានសមត្ថភាពបែបហ្នឹងអញ្ចឹងវាអាចប្រយុទ្ធជាមួយបិសាចបែបណាទ
ទោះបីជាមានគុណវិបត្តិមួយចំនួនក៏ដោយប៉ុន្តែសម្រាប់គុណសម្បត្តិវិញគឺវាមានច្រើនជាងអញ្ចឹងបើសិនជាអស់លោកអ្នកចង់លេងហ្គេមមួយនេះលោកអ្នកអាចចូលទៅ App Store សម្រាប់ iPhone និងចូលទៅ Google Play សម្រាប់ Android ប៉ុន្តែបើសិនសម្រាប់ computer វិញគឺអាចចូលទៅលើ page ផ្ទាល់របស់កម្មវិធី game នេះគឺ Arknight.global ហ្មងអញ្ចឹងយើងអាចធ្វើការ download ពីគេហទំព័រដើមរបស់កម្មវិធី game បានអូខេនៅចុងបញ្ចប់ខ្ញុំគិតថាកម្មវិធី game នេះខ្ញុំអាចឲ្យបន្ទុកវាប្រហែលគេខ្ទង់8បន្ទុកដែលផ្អែកទៅលើទី1ដំណើរការនៃការលេង gameplay ទាំងតួអង្គទាំងវគ្គនីមួយៗក៏ដូចជា item មើលទៅវាសម្បូរបែបមែនទែនជាពិសេសនៅពេលដែលយើងលេងវគ្គនីមួយៗគឺវាមានitem ក៏មាន hero យើងលេងហ្នឹងព្រមទាំងផ្ដល់របៀបនៃការលេងយើងទៀតជាពិសេសសម្រាប់អ្នកថ្មីយ៉ាងណាមិញមួយចំណុចតូចមួយដែលខ្ញុំគិតថាខកចិត្តនោះគឺសម្រាប់អ្នកលេងថ្មីគឺវាមានការលំបាកខ្លះវាស្មុគស្មាញបន្តិចតែយ៉ាងណាមិញនៅពេលយើងចំណាយពេលលេងយូរបន្តិចទៅយើងចាប់ផ្ដើមយល់ពី process នៃកម្មវិធី game មួយហ្នឹងហើយចឹងអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះខ្ញុំបាទហឺពី CFU E-Sport League Cambodia